The Voice Cambodia พร้อมกับชูประดับมุกเดา Cambodia Beer Icy Cool Express สมันต่อช่วยเนี่ยจุดดีสไลด์ไว้ขมิ้งสะอาดเล็กโคลแต่มาดองกอดจีเนี่ยพนมปิงนี่ไอพี่เชิญมาเต้ยจะเฉียงบัดจมเรียงแบบไหนบัดจมเรียงแบบพับแบบสมัยไอ้เชิงนะบองจบเส้นจี๋และขั้นแต่กะได้ขนมกำที่แต่มือไอ้โดวิญญาณทราบเซมเซมบิคเนียอาจจะปัญหาสำหรับเต้ยอัดไอเด็กบองเถิดแต่ต่อสู้เถิดแต่ยกใจจมเรียงบานกำวิธีนี้คือยมตัวจังโจรมปลองยุ้ยเป็นตาเดือดซาตายมีนกระตาเซ็งๆได้อัดมีนอัดตอนมีนอัดกะขนมกำมาปลองให้อัดตอนคลายหันบัดเส้นจี๋ไอ้แต่บุญบัดโคชมาเยอะไม่หมอหมดเต้ยขนมเป็ดแต่มวยถ้าตาจัดบอลบทไต้ทั้งงนแต่เลยโคชมวยแน่เหมือนแต่ก็คือสลังจังบวนแต่ดองบองปันต้าลายซามีนโคชมวยแต่ยมสังกัดตั้งผิดโต้คือแฟนประกวดมองจังคือบงเรียกอ๋อโคชสมานเรียกจ้าอัดมีนร้องท่าประบายผู้กวดจีโคชมันหรือโปรจ้าครูบงวักยังจีโปรพยังจีไปแคนาดีจังอัดกระทั่งเคยลงประบายก็ได้บองปันต้ากระทั่งจังมีบัตรมือซอชมวยกวดแต่ดองจากเงินไอ้จุนโป้ปะเต้จุนโป้ไอ้กวาดจบใจนั่นไงนี่โอเคปะเต้ถ่วยบ้านหรืออัดนิ่งเข้มตั้งชะทานหนังเฟื่อยบ้านปีโปรทานนี่คือจีกได้สมัยระบบนิ่งเข้มตั้งปีหนึ่งโตจังไฮนิ่งเข้มเต้ยแต่ยกเปี้ยนหนังเชลลี่พี่จะระลับหมกชิงครูซ่าหนังคืนไอ้ตัวแต่บ้านสัวชื่อไตไตบ้องไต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 อยู่มาไหนอยู่24ឆ្នាំឯងបង24ឆ្នាំប្រកបរបរដែរไตហងៃខ្ញុំអ្នកចម្រៀងច្រៀងនៅតាមផាប់កំសាន្តមួយកន្លែងនៅភ្នំពេញបងស្អាតណាស់ណាអរគុណបង
អរគុណសម្រាប់ការជួយរួមជាមួយនឹងកម្មវិធី The Voice របស់យើងនៅដើរការទី3អឺចាប់អាជីពជាអ្នកចម្រៀងនេះអស់រយៈពេលប៉ុន្មានឆ្នាំហើយសេតៃអឹមប្រហែលជា2ទៅ3ឆ្នាំហើយបង2ទៅ3ឆ្នាំបាទអូយបងពេញចិត្តសមត្ថភាពរបស់សេតៃខ្លាំងមែនតើហ្មងសំខាន់ពេលដែលបបលកៃមកឃើញយ៉ាសំលេងល្អហើយរូបសម្រស់ស្រស់សោភាទៀត I want you បងចង់មកសេតៃខ្លាំងជាកូនក្រុមរបស់ទីមចលសវណ្ណរាជអរគុណអូខេសេតៃសេតៃពេលដែលស្ដាប់សំលេងគឺគិតថាប្រហែលជាសេតៃនឹងប្រហែលជាមនុស្សដែលមានមាតធំមាតអីចឹងណាពីព្រោះសំលេងយើងធំល្អហើយបងចូលចិត្តណាស់មនុស្សស្អីដែលសលេងធំធំហើយមានកម្លាំងធម៌ពលច្បាស់លាស់អញ្ចឹងជាពិសេសគឺបទចម្រៀងជាភាសាអង់គ្លេសអញ្ចឹងទៀតគឺទៀមទាច្រើនមែនតើទី1គឺពាក្យពេចន៍ការបញ្ចេញសូរសៀងក៏ដូចជាបទញាក់អញ្ចឹងទៀតគឺត្រូវការការរន្ធើនចង្វាក់ភ្លេងហើយរួមសំនឹងការរៀបចំខ្លួនបានយ៉ាងល្អគឺមានភាពតាក់ទាញខ្លាំងមែនតើពីព្រោះគ្រាន់ថាមុនពេលដែលអូនច្រៀងគ្រាន់តែអូនដើរចូលមកដល់ហ្នឹងបងឃើញគេស្រែកគុកគ្នាថាស្អីស្អាតស្អីស្អាតហើយពេលហ្នឹងបងរឹកចាប់អារម្មណ៍ពីព្រោះជុំគេថាស្អីស្អាតហើយអញ្ចឹងចាំស្ដាប់សលេងមើលមានណាគ្រាន់តែច្រៀងមួយម៉ាត់ពីរម៉ាត់គឺមានទំនុកចិត្តហ្មងថាអូនអាចទៅមុខទៀតបានណាអញ្ចឹងបងក៏គួរប៊ូតុងហើយបងពិតជាចង់បានប្អូនចូលមកក្នុងធីមរបស់បងអរគុណច្រើនបងតែតែគេឃើញថាការបកស្រាយពេញដែលការដឹកពេញដែលភាពជឿជាក់ពីមួយម៉ាត់ទៅមួយម៉ាត់នឹងពេញដោយកម្លាំងហើយមួយទៀតអ្នកដែលបកស្រាយបត់ភាកច្រើនតែងតែភ័យហើយអារម្មណ៍បត់មួយបត់មួយបត់មែនស្រួលទេប៉ុន្តែត្រឡប់មកវិញពេលដែលបងគូបតុងមកឃើញថាអូនជឿដោយភាពជឿជាក់ដោយទំនុកចិត្តយ៉ាជឿបានល្អមែនតើអរគុណអរគុណច្រើនបងអរគុណតៃតៃបងអបអសាទរឥឡូវបានខូចដល់តែ4រូបគូបតុងប្រកែមែនតើអាចទាញយកបេះដូងខូចទាំង4បានហើយមួយវិញទៀតការប្រើប្រាស់សម្លេងនិងបច្ចេកទេសច្រៀងរបស់បងប្អូនគឺដូចថាមានតិចនិចល្អហើយចេះតុបចេះអបសម្លេងបានល្អហើយមិនត្រឹមប៉ុណ្ណឹងឯងមានរូបរាងស្អាតចេះរៀបចំខ្លួនបានល្អមែនតើចានេះគឺជាចំណុចតាក់ទាញមួយសម្រាប់គេហៅថាភ្នែករបស់ទស្សនិកជនក៏ដូចជានៅលើឆាកចង់និយាយថាពេលខ្លះតារាចម្រៀងយើងអាចថាច្រៀងបានមួយមុខប៉ុន្តែយើងអត់សូវមានការរៀបចំខ្លួនពេលខ្លះទៅក៏បាត់សុខភាពតិចតួចប៉ុន្តែដល់ពេលសម្រាប់អូនគឺយើងមកជាកញ្ចប់តែម្ដងអញ្ចឹងគឺជាគេហៅដើមទុនល្អសម្រាប់ខ្លួនឯងអញ្ចឹងបងគូបតុងមក surprise មែនតើមិនគាត់ដល់ឃើញចាស្ដាប់សម្លេងល្អហើយចង់បានតើទៅពេលបែបប្រវល់កៅអីមកគាត់ដល់ឃើញរូបរាងទៀតចាឃើញថាបកកែរៀបចំខ្លួនអញ្ចឹងទៀតគឺងាយស្រួលមែនតើណោះចាអញ្ចឹងបងចង់បានអូនមកចូលរួមជាមួយនឹងធីមកញ្ញាអរគុណច្រើនអូនអរគុណអូខេតៃចាបងអញ្ចឹងពេលវេលានេះសំខាន់សម្រាប់តៃនៅក្នុងការធ្វើការសម្រេចចិត្តតាតាតៃពេញចិត្តនឹងទៅជាមួយនឹងក្រុមមួយណាចង់ប្រាប់ថាថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនហើយមានមោទនភាពចំពោះខ្លួនឯងតែធ្វើឲ្យខូចទាំង4គូបដងយកអរំភើបធ្វើតាមដៃដងតាគូកាត់ចិត្តកាត់ចិត្តកាត់ចិត្តមិនណាទេបើបេះដូងនៅស្រលាញ់គេខ្លាំងយ៉ាងណឹងអឺអត់ដឹងធ្វើមិនខ្ចីទៀតធ្វើតាមបេះដូងបងសុំជ្រើសរើសយកខូចសវណ្ណរាជអើយបងសូមមកកាន់ធីមឆនសវណ្ណរាជគាត់ធ្វើតាមបេះដូងធ្វើតាមបេះដូងអូនឯងធ្វើឲ្យបងខូចចិត្តណាសុទ្ធតែកាត់ចិត្តបែបណាអូកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែកណាទៅបើបែងដូងនៅស្រឡាញ់បងរីម្លឹងម្លឹងគូធ្វើយ៉ាងណា Sorry mommy អរគុណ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 ទៅលេងចូលឡៃអរគុណអរគុណមកគ្នាមកអ្នកដែរ
អមមកមានមួយមិត្តភ័ក្ដិម្នាក់បងគាត់ចាំអមមិត្តភ័ក្ដិម្នាក់អូខេតោះយើងជប់លេងចូលយើងជប់លេងចូលពូនងបូសណៃយកពីបាក់បាយលាបងបងសិនណៃអង្គេគេដល់ហើយនេះដែរអមមកលេងបូសណៃហាគេលេងចូលយើងឯងអូខេអូនបើមានអ្នកដឹងអូយ៉ាដឹងទេតើគួរធ្វើបែបណាអមេធ្វើម៉េចទៅយកទៅយកទៅយកគ្នាទៅយកទៅហើយតេតេទាំងអស់គ្នាមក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 អើយយើងចូលចិត្តខ្លាំងជាងនឹងទៀតឈប់ឈប់តាំងឈប់បានទេឈប់បានទេឈប់បានទេហឺយកអូនចិត្តទៅធ្វើម៉េចទៅបតីគឺជាបេក្ខនារីម្នាក់ដែលស័ក្តិសមជាមួយនឹង4កៅអីខ្លាំងមែនតើនៅពេលដែលកៅអីបង្វល់ទៅមុខទាំង4វ៉ាវជាមួយនឹងរូបសម្រស់ដ៏ស្រស់ស្អាតពីហើយនឹងសម្លេងដ៏ល្អឥតខ្ចោះរបស់គាត់ជាមួយនឹងបទភាសាអង់គ្លេសមួយបទនេះខ្ញុំពិតជាសប្បាយចិត្តដែលបតីបានខ្លាចជាក្រពេចរបស់ទីមឈុំសុវណ្ណារីជិនពោឲ្យកាន់តែជោគជ័យបន្តទៀតអូនអរគុណច្រើនអបអរសាទរអូនបងសុំបែកអូនអើតើគួរកាត់ចិត្តណាស់យ៉ាងណាទៅអើយតើគួរកាត់ចិត្តណាស់ Voice Cambodia រដូវកាលទី2